សោមគ្រប់ជំន Lieb សុខប្រេមដែលនិយមតាមណានស្ដាប់ប្រមានចំណេញអឹងផ្សេងផ្សេងតាមមណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងចឹងថាអុញនោះក្រោយផ្ទូរឿងរ៉ាវថត MV សុខស៊ីជ្រុលហូហេតពេកស្រាប់តែលោកជំទាវហ៊ុនសីណាតបានដាក់សារមួយចំចំបាទស្ដាប់ទៅហាក់បីដូចជាពិរោះក្រំបាទតែប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបពែពន់ជាមួយនឹងរឿងរ៉ាវដ៏ចម្រុងចម្រាបាទរវាងតួសម្ដែងពីររូបបាទរវាងកញ្ញាអានា roles ជាមួយនឹងលោកថនៈបាទដែលបាទអ្នកចាងទីបានសំដိုင်းរួមគ្នានៅក្នុងបទចម្រៀងមួយបទនេះបាទរហូតទៅដល់ផ្ទុសនឹងការដឹកគុនយ៉ាងខ្លាំងពីព្រោះថាបាទ director តម្រូវឲ្យធ្វើយ៉ាងដូចនេះនេះបាទតាមខាងតួប្របាទបានធ្វើការលើកឡើងចំណែកឯខាងតួស្រីបាទក៏បែរជាលើកឡើងថាបាទមានការបំភឿបំភឿនឹងបាទនៅលើខ្លួនប្រាណរបស់នាងជាផងបាទដូចនេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសុមេហាបាទសុមេ តាជួយ subscribe នឹង like មហាជនមួយចំនួនបានជ្រាបដឹងរួចមហាថាបាទមួយរយៈចុងក្រោយនេះរឿងរ៉ាវអាស្រូវរបស់អ្នកសិល្បៈត្រូវបានផ្ទុះផ្អើលបន្តបន្តពេញបណ្ដាញទំនាក់ទំនងសង្គមបាទជាស្ដែងឈុតវីដេអូក្រៅឆាកដ៏ស្រាប់ស្រាលបាទរបៀបដូចជារឿងកូនជ្រូកដែលធ្វើឲ្យមហាជនជាច្រើនផ្ទុះនឹងការវិក្ដកម្មយ៉ាងចាស់ដៃនេះបាទនៅតែជាប្រធានបត់យ៉ាងក្ដៅគគុកសម្រាប់អ្នកប្រាស្រ័យបណ្ដាញទំនាក់ទំនងសង្គម Facebook នៅឡើយ ប ba ាទទោះបីភាកីពែប៉ុនដែរបានសំដែងនៅក្នុងវីដេអូបាទក្តៅរលរៀលនោះបាទជាយាមចេញមុខធ្វើការបកស្រាយម្ដងហើយម្ដងទៀតយ៉ាងណាក៏ដោយបាទយ៉ាងណាមិញវីដេអូរបស់អាម៉ាស់មួយនេះបាទក៏កាន់តែក្តៅក៏គុកมันព្រមបញ្ចប់តទៅស្អស្រាប់ពេលពេលថ្មីថ្មីនេះលោកជំទាវហ៊ុនសីណាតបាទដែលជា អូនស្រីរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីបាទលោកបានលើកឡើងយ៉ាងដូចនេះថាបាទស្គាល់ថាបាទឋានៈដឹក norm បើប្រកបដោយគុណធម៌មួយរូបនោះបើបានបញ្ចេញយោបល់តាមបរយាកការខមមិនតែម្ដងដោយលើកឡើងថាបើលើព័ត៌មានពាក់ព័ន្ធរឿងវីដេអូបើអបរិទ្ធលូកលាន់ជ្រុលហួសហេតុបើពីសិល្បៈនៃការសម្ដែងបើដោយក្នុងក្នុងនោះលោកជំទាវថែមទាំងបានលើកឡើងដល់ក្រសួងពាក់ព័ន្ធបើថែមទៀតផងបើចេះស្ដែងលោកជំទាវបានលើកឡើងថាបើបានបញ្ចេញយោបល់តែម្ដងតែមានខ្លឹមសារដូចតទៅ បាទមិនដឹងជាស្អីស្អីទេបាទមួយរយៈពេលនេះឃើញតែបាទតារាតារាបាទធ្វើរឿងអាស្រូវមានទាំងលក់របស់បាទជេរគ្នាដាក់ខែបាទនឹងរឿងដណ្ដើមប្រុសគ្នាម្យ៉ាងវិញទៀតក្រសួងពាក់ពាន់បែបពេកលក់បាទក៏មិនដឹងបានជាអត់ឃើញបាទហៅតារាតារាដែលជេរហេកហួរបាទគ្នាអប់រំសោះបាទទោះជាយ៉ាងណាក៏ដល់រឿងនេះបាទជារឿងដើមបង្ហោះ ប <Gã> ាទពេញពិភពលោកបាទມັນចេះយានខ្មាស់គេទេបាទបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like ចំណេះខ្ញុំបាទសូមអរគុណនិងសូមគ្របលា